ក៏រដូវស្វាយទុំផ្្លៀមនឹកឃើញថាច្នៃធ្វើនំក្រេបនឹងមានបន្ថែមតាំងពី whipping cream ក៏ដូចជាស្វាយទុំខ្មែររបស់យើងនឹងផ្សំវិញគឺមានអីច្រើនទេមានតែម្សៅនំក្រេបមានតែពងមានបុករួមជាមួយនឹងប៊ឺដែលយើងដាក់លាយនៅក្នុង microwave ចឹងហ្មងប៉ុន្តែគ្នាអាចយកគ្រឿងផ្សំទាំងអស់នឹងដាក់លាយចូលគ្នាតែម្ដងម្សៅឬមួយកម្រិតប្រើប្រាស់ទៅលើប៊ឺឬមួយក៏ទឹកអីហ្នឹងគឺបងប្អូនអាចលៃលកទៅតាមប្រភេទម្សៅនីមួយៗបានប្រយោជន៍អាចនឹង brand คล้ายទៅគឺគេប្រើទឹកច្រើនឬ តែក្រេបនេះគឺងាយធ្វើខ្លាំងមែនតែនមកក្នុងម្ចាស់ហ្នឹងបងប្អូនអាក់គ្នាមានតែពងមានតែបើលាយបុករួមជាមួយនឹងទឹកហ្នឹងគឺរួយរលតែម្ដងតែពេលដែលខ្ទះក្ដៅហ្នឹងគឺយើងអាចលាបបើតិចតួចឹងណាកុំអោជក់ខ្ទះហៃទៅយើងចាក់ម្សៅនំក្រេបដែលយើងបានលាយមុនហ្នឹងដាក់អាចនឹងអ្វីតឬមួយក៏អ្វីតកលាស់ទៅតាមចំណុចចិត្តបងប្អូនអាក់គ្នាចូលចិត្តរយៈពេលត្រឹមតែមួយនាទីឬមួយក៏មួយនាទីកលាស់តិចតួចឹងហ្នឹងគឺនំចាប់ផ្ដើមឆ្អិន ចឹងបងប្អូនអ្នកគ្នាចង់ធ្វើนมហៀងខ្ពស់គឺបងប្អូនអ្នកគ្នាអាចដាក់ច្រើនนมចឹងទៅប៉ុន្តែចំពោះថ្ងៃនេះវិញខ្ញុំដាក់តែមួយគូសំទេឯពីថាដល់រដូវស្វាយទុំផ្លាមមកក៏ណឹកឃើញជាមួយនឹងជំរឹសนมនឹងគឺច្រើនបែបច្រើនម៉ូតមែនតើមកមួយរយៈចុងក្រោយនេះគឺគេល្បីជាមួយនឹងស្វាយក្រิ่มតែចំពោះខ្ញុំវិញគឺខ្ញុំសាកយកស្វាយទាំងអស់នោះធ្វើដាក់នៅក្នុងนมក្រេបចឹងណានិយាយពីថារស់ជាតិរបស់គឺផ្លែម្យ៉ាងដែរតែតាមតាមក្នុងខ្មែររបស់យើងវិញស្វាយទុំនិយាយ អ្នកគ្នាចង់ដាក់ជារៀងមូលកបែនប៉ុន្តែថ្ងៃនេះខ្ញុំចង់សាកដាក់នំជ្រុងជ្រងបែបនេះដាក់នៅលើចានហើយខ្ញុំច្របាច់ Whipping Cream ដល់បងប្អូនអ្នកគ្នាអាចហូបទិញបាននៅតាមផ្សារទំនើបខ្ញុំដាក់កម្រិតស្នាំងនិងកម្រិតក្រាស់នឹងគឺទៅតាមចំណុចចិត្តរបស់យើងទេចំពោះកម្រិតស្មៃដែលបងប្អូនអ្នកគ្នាកាត់វិញហ្នឹងយើងចង់កាត់ដុំទូចទូចកបែនយើងចង់កាត់ដុំធំធំហ្នឹងកបែនដែរតាមតែចំណុចចិត្តយើងដូចគ្នាពេលដែលខ្ញុំដាក់ហើយហ្នឹងប្រហែលឡើយអ្នកឃើញថាធ្វើធំពីរជាន់នៃទេប៉ុន្តែក៏អ្នកឃើញថាអូជ្រល នេះគឺអត់ដឹងទៅណាមផងពីរមួយជាន់ទៅមួយជាន់ហ្នឹងគឺខ្ញុំដាក់ whipping cream បុករុំជាមួយនឹងផ្លែស្មៃទុំដាក់នៅពីលើនឹងទៀតហើយជាន់ទី3នេះវិញក៏ខ្ញុំដាក់ whipping cream ហ្នឹងគឺច្រើនខ្លាំងមែនទែនហ្មងតែនិយាយពីថាមេកដៅបែបនេះក៏ខ្ញុំធ្វើនៅក្រៅផ្ទះនិយាយពីថា whipping cream នេះហើគឺត្រូវការកលៃតជាខ្លាំងមែនទែនកដៅបន្តិចហ្នឹងគឺរលាយលឿនៗតែម្ដងចង់ឲ្យចំពោះការធ្វើប្អែមនំเครปដែលមានលាយជាមួយនឹង whipping cream បែបនេះគឺត្រូវការទៀមទៀតដៃរបស់យើងហ្នឹងគឺញាប់តែម្ដងព្រោះអីនិយាយពីថាមេកដៅបែបនេះរលាយលឿនខ្លាំងមែនទែនតែបើនិយាយពីរសជាតិវិញខ្ញុំមកលង់វោតែម្ដងព្រោះអីស្្វាយខ្មែររបស់យើងនេះហើគឺចាប់ គ្នាខ្លាំងមែនតើមកមិនថាទៅលើ whipping cream បុករួមជាមួយនឹងนม crepe បែបនេះទេហើយរដូវស្្វាយຕົមនេះបងប្អូនអរគ្នាគំនិតស័ក្តធ្វើទាំងអស់គ្នាណាអរគុណបប